បាទថ្ងៃនេះដែរមកបង្ហាញពីកន្លែងខ្ញុំធ្វើការតិចបាទដោយសារតែយើងមិនបង្ហាញគេក៏គេប៉ុណ្ណឹងដែលយើងធ្វើការអីដែររាល់ថ្ងៃបាទគឺការងារខ្ញុំរាល់ថ្ងៃគឺធ្វើជាងផ្ទះបាទផ្ទះនេះគឺខ្ញុំធ្វើទាំងមូលបាទយើងរៀបបូបហើយនឹងការងារការ៉ូសម្រាប់ការងារថ្នាំគឺជាងគេផ្សេងទេឥឡូវយើងមកមើលទឹកដៃវៃការ៉ូមិនដែរប៉ុណ្ណេះទូយកបានអត់បងប្អូនបាទវីដេអូនេះខ្ញុំថតយូរហើយផ្ទះនេះខ្ញុំធ្វើឡើងចិត្តហើយនៅតែបញ្ចូលរងទេសម្រាប់រៀបបូបការ៉ូអីខ្ញុំធ្វើហើយអស់ហើយឥឡូវនេះខ្ញុំមកចូលផ្ទះថ្មីមួយទៀតហើយតែវីដេអូនេះទើបតែបានបញ្ចូលសលេងខុសជូនបងប្អូនមើលសម្រាប់ជើងជាងខ្ញុំបិទហើយគឺខ្ញុំខាត់បាទព្រោះជើងជាងយើងកាត់វាមិនបានស្មើស្អាតទាំងអស់ទេយើងត្រូវខាត់ទៅទៅតម្រង់វាតិចបាទដើម្បីឲ្យជាងឆ្នាំគាត់បៀកជើងជាងវាស្រួលបាទសម្រាប់ជើងខ្លះបិទតែជើងជាងហ្នឹងមិនទៅបិទប្រហោងឲ្យចិត្តពេញឲ្យគេផងប៉ុន្តែខ្ញុំបិទឲ្យខាត់ឲ្យគេទៀតបាទដើម្បីកុំឲ្យជាងឆ្នាំគេពិបាកដោយសារយើងបាទតែគេបាក់ឲ្យគេលូតែជាងចេះជាងអីទៀតបាទដាក់ឲ្យបិទកបោឲ្យពេញឆាបជើងជាងឲ្យស្មើឲ្យគេបោះឲ្យស្អាតឲ្យគេឲ្យឃើញភ្លឹងភ្លឹងមកបាទជាងឆ្នាំឃើញគឺញឹមតែម្ដងបាទបាទសម្រាប់ការងារនេះដែរបាទខ្ញុំធ្វើនៅខាងខេត្តព្រះសីហនុនៅកំពង់សោមបាទតែការងារហ្នឹងយើងធ្វើហើយបាទការងារការ៉ូហើយនៅតែចូលរងទេដូចនិយាយពីដើមវីដេអូអញ្ចឹងដល់ឥឡូវនេះថ្ងៃខ្ញុំបញ្ចូលសលេងនេះគឺយើងធ្វើកន្លែងថ្មីមួយទៀតហើយយើងចាប់ដើមធ្វើកន្លែងថ្មីទៀតហើយចាំផុសវីដេអូនេះហើយចាំចាប់ដើមផុសវីដេអូកន្លែងថ្មីមួយទៀតកន្លែងថ្មីមួយទៀតវៃការ៉ូរៀងប្លែកខុសពីកន្លែងចាស់ដោយសារតែកន្លែងចាស់ការ៉ូមានតែ2ម៉ូតទេការ៉ូទុកទឹកមានតែ1ម៉ូតហើយការ៉ូបាតផ្ទះមានតែ1ម៉ូតទេឥឡូវនេះយើងមកកន្លែងថ្មីការ៉ូរៀងច្រើនម៉ូតតិចតែយើងចាំមើលថាធ្វើហើយវាស្អាតអត់អីអត់ចាំថតឲ្យបងប្អូនមើលសម្រាប់ខ្ញុំកាត់ហើយក៏បានបោះជាងបោះហោបោះកញ្ជៀងបោះស៊ីម៉ងបោះអីឲ្យស្អាតអីគេបាទតែស្អាតបានតែមួយថ្ងៃហ្នឹងកន្លែងធ្វើការបាទស្អែកឡើងក៏ជើមទៀតនេះដោយសារតែជាងច្រើនទៅជាងភ្លើងផងជាងដាំផងជាងថ្នាំផងមកក៏ប្រឡាក់ទៀតដែរទេតែការងារយើងយើងត្រូវតែសម្អាតឲ្យគេបាទឥឡូវនេះយើងសម្អាតហើយហើយបាទវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងអត់មានអីច្រើនទេបងប្អូនតែឥឡូវខ្ញុំត្រូវការជាងការ៉ូដែរសិនជាមានបងប្អូនណាចង់ធ្វើបាទមួយការ៉េ4ដុល្លារអាចធ្វើបានតាក់ទងមកមានការងារឲ្យធ្វើការងារវាមិនច្រើនប្រហែលទេបាទតែវាអាចមកធ្វើបានជាប់រហូតតែតក់តែតក់បានលុយចាយតែរហូតដែរហ្នឹងបាទបាទឥឡូវនេះយើងបោសសម្អាតហើយយើងក៏ថតទិដ្ឋភាពឲ្យមើលតិចបាទថាស្អាតឬក៏មិនស្អាតសម្រាប់ជាងញ៉ាញ់ទៅធ្វើតែប៉ុណ្្នឹងហើយបាទវាមិនស្អាតពេកហើយក៏មិនអាក្រក់ពេកដែរអាចថាមកទទួលយកបានបាទហើយសម្រាប់ផ្ទះនេះគឺរៀបបូកខ្ញុំអ្នកធ្វើដែរបងប្អូនចង់ដឹងចូលទៅមើលវីដេអូចាស់ៗរបស់ខ្ញុំកាលមុនខ្ញុំមានកូនជាងច្រើនដល់ពេលឥឡូវខ្ញុំអស់ការងារធ្វើហើយដល់សល់តែការងារការ៉ូកូនជាងសម្រាប់ការចូលឆ្នាំក៏អត់បានមកវិញដែរយើងលេងត្រូវការហើយមួយរយៈក្រោយនេះដោយសារតែអត់មានការងាររៀបបូកទេដល់សល់តែការងារការ៉ូបាទហើយនេះសម្រាប់ការ៉ូទប់ទឹកដែលយើងធ្វើហើយបាទគឺមានស្ថានភាពបែបនេះបាទហើយបាតបន្ទប់ទឹកនេះគឺវៃការ៉ូ30គុណ30បាទសម្រាប់ជាងបន្ទប់ទឹកគឺវៃ36សម្រាប់ការ៉ូបាតផ្ទះគឺវៃការ៉ូ80គុណ80ហើយវីដេអូនេះមានតែប៉ុណ្្នេះឯងអរគុណច្រើនបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូជាងញ៉ាញ់បាទអរគុណច្រើនវីដេអូនេះខ្ញុំបញ្ចប់តែប៉ុណ្្នឹងហើយបងប្អូនចង់មើលមើលលេងលេងតទៀតដែរបាទអរគុណច្រើន។